មួយរយៈចុងក្រោយនេះខ្ញុំជួបភាគច្រើនគឺអ្នកជំងឺដែលគាត់ឈឺក្បាលជង្គង់ហើយភាគច្រើនគាត់ជាមនុស្សចាស់អាយុប្រហែលជា45ឆ្នាំឡើងដល់50 60ឆ្នាំអីចឹងណាកាន់តែអាយុច្រើនកាន់តែអាការឈឺចាប់របស់គាត់ហ្នឹងរៀងច្រើនហើយគាត់ដើរច្រើននៅអីធ្វើនេះធ្វើនោះនៅក្នុងផ្ទះចឹងបើស្រីៗគាត់ធ្វើការផ្ទះចឹងហើយពេលល្ងាចឡើងម៉ោង6ម៉ោង7ហ្នឹងគាត់មានអារម្មណ៍ថាឈឺក្បាលជង្គង់ឬក៏អ្នកខ្លះគឺគាត់កំពុងតែធ្វើការគាត់កំពុងតែដើរគាត់កំពុងតែធាក់កង់ហាត់ប្រាណអីចឹងគាត់មានអារម្មណ៍ថាឈឺក្បាលជង្គង់ហើយអ្នកខ្លះទៀតមិនមែនចេញជាសញ្ញាឈឺទេគឺចេញជាសញ្ញាលឺក្រឹកក្រឹកមានអារម្មណ៍ថាដូចជាប់មានអារម្មណ៍ថាដូចជង្គង់គាត់ហ្នឹងឲ្យតែគាត់បត់ឬក៏គាត់លាអញ្ចឹងលឺក្រឹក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 ទាំងអស់ហ្នឹងគឺជារោគសញ្ញាមួយនៃជំងឺដែលគេហៅថា osteoarthritis ដែលជាជំងឺមួយដែលយើងឃើញច្រើនក្នុងពេលបច្ចុប្បន្នហើយជាពិសេសកើតទៅលើមនុស្សចាស់ហើយនិងអ្នកដែលគាត់រៀងមានមាឌធំធំអ្នកដែលគាត់លើសគីឡូជំងឺនេះភាគច្រើនវាអាចកើតលើសន្លាក់ជង្គង់សន្លាក់កញ្ញដៃអ្នកខ្លះក៏គាត់មាននៅសន្លាក់ស្មាសន្លាក់គេហៅ lower back ចង្កេះខាងក្រោមគាត់ហ្នឹងនិយាយទៅសន្លាក់ឆ្អឹងក្នុងហ្នឹងក៏អាចកើតមានដែរគ្រាន់តែភាគច្រើនគឺយើងឃើញមកហ្នឹងគឺសន្លាក់ជង្គង់ជួនកាលអាចកើតមួយជង្គង់ជួនកាលអាចកើតទាំងសងខាងតែម្ដងការព្យាបាលគឺអាស្រ័យទៅលើថាតើកម្រិតនៃការឈឺចាប់របស់គាត់ហ្នឹងឬក៏កម្រិតនៃការសឹករេចរឹលរបស់ឆ្អឹងហ្នឹងដល់កម្រិតណាហើយយើងបែងចែកជា3ទី1គឺការព្យាបាលដោយ lifestyle change ឬក៏គេហៅថា supporting treatment ណាហ្នឹងមានដូចជានៅពេលដែលគាត់រលាកឬក៏គាត់ប្រើប្រាស់សន្លាក់ជង្គង់នឹងច្រើនអញ្ចឹងទៅគេឲ្យថ្នាំប្រភេទបំបត្តិការឈឺចាប់បំបត្តិការរលាកហើយគេឲ្យគាត់កាត់បន្ថយទម្ងន់ប្រសិនបើគាត់យើងស្រកគីឡូឲ្យគាត់ទៅការឈឺចាប់ហ្នឹងក៏កាត់បន្ថយដែរហើយយើងអាចប្រើជាប្រភេទ supplement ដើម្បីជំនួយជង្គង់អាហ្នឹងគឺជាដំណាក់កាលទី1ដែលយើងព្យាបាលដំណាក់កាលទី2គឺការចាក់ប្រសិនបើក្នុងករណីថាសន្លាក់របស់គាត់ហ្នឹងឈឺខ្លាំងពេកគាត់រលាកមានលក្ខណៈរ៉ាំរ៉ៃឲ្យថ្នាំគ្រាប់ទៅអត់បាត់អត់ធូរអាហ្នឹងយើងអាចប្រើការចាក់បានថ្នាំបាត់ការឈឺចាប់ឬក៏ប្រភេទ steroid ហ្នឹងចូលទៅក្នុងសន្លាក់ដែលឈឺឬក៏សន្លាក់ជង្គង់ដែលគាត់កំពុងតែឈឺហ្នឹងឬក៏មួយទៀតគេអាចប្រើប្រភេទ hyaluronic acid គឺជាដោយរបៀបហៅថាទឹកសន្លាក់អញ្ចឹងណាអាពពួកហ្នឹងគឺវាចូលទៅវាធ្វើឲ្យមានរំអិលនៅជង្គង់របស់គាត់ហើយបើករណីផ្សេងទៀតគេហៅថាធ្វើ PRP បានន័យថាគេយកឈាមរបស់អ្នកជំងឺហ្នឹងយកទៅក្លុកហើយចាក់ចូលទៅកន្លែងសន្លាក់ដែលគាត់ឈឺចាប់នឹងឡើងវិញអាហ្នឹងក៏ជាការព្យាបាលមួយដែរបែបចាក់អញ្ចឹងមាន3ប្រភេទការព្យាបាលចុងក្រោយគេហ្នឹងគឺប្រភេទវះកាត់ប៉ុន្តែកាលមុនយើងឲ្យតែឮថាពាក្យវះកាត់គឺចុងក្រោយគេប៉ុន្តែឥឡូវវិទ្យាសាស្ត្រគេជឿនលឿនការវះកាត់វាមានហានិភ័យទាបហើយប្រយោជន៍ច្រើនដល់អញ្ចឹងអ្នកខ្លះគាត់ឈឺមិនសូវធ្ងន់ធ្ងរប្រហែលប៉ុន្តែក្នុងន័យថាវារំខានដល់ការរស់នៅរបស់គាត់ធ្វើលំហាត់ប្រាណគេហៅថា quality of life អញ្ចឹងប្រសិនបើវារំខានខ្លាំងវាឈឺខ្លាំងហើយក៏អត់ចង់ចាក់សន្លាក់ជង្គង់ទៅមកមួយឆ្នាំម្ដងពីរដងអីអញ្ចឹងអាហ្នឹងគាត់អាចជ្រើសជម្រើសការព្យាបាលដោយវះកាត់ដូរសន្លាក់ជង្គង់នឹងបានហើយការវះកាត់ដូរសន្លាក់ជង្គង់ហ្នឹងយើងអាចមានការដូរទាំងស្រុងឬក៏ហៅថាដូរពាក់កណ្ដាល partial ដូរទៅមួយ part របស់សន្លាក់ជង្គង់ទាំងមូលហ្នឹងអញ្ចឹងការព្យាបាលទាំងអស់ហ្នឹងវាអាស្រ័យទៅលើកម្រិតធ្ងន់ធ្ងរហើយនិងអាស្រ័យថាតើការឈឺចាប់របស់អ្នកជំងឺហ្នឹងវាប៉ះពាល់ទៅលើគេហៅថា quality of life គុណភាពជីវិតរបស់គាត់របៀបម៉េចហើយប្រសិនបើអ្នកជំងឺដែលគាត់ដូចថាទុកឲ្យឈឺតាមដំណើររបស់គាត់អញ្ចឹងដែលអត់មានការព្យាបាលហ្នឹងយើងអាចប្រឈមជាមួយនឹងការគេហៅថា degenerative រិចរិលសឹករិចរិលនៃជង្គង់ហ្នឹងខ្លាំងទៅខ្លាំងទៅអញ្ចឹងប្រសិនបើមានរោគសញ្ញាទាំងអស់ហ្នឹងណាបងប្អូនទាំងអស់គ្នាឬក៏អ៊ំលោកពូអ្នកមីងពួកអីជំងឺហ្នឹងភាគច្រើនកើតលើមនុស្សចាស់ហើយនិងអ្នកដែលគាត់ហ៊ានលើសគីឡូអញ្ចឹងណាអាចស្វែងរកការព្យាបាលឲ្យទាន់ពេលវេលាថ្ងៃនេះខ្ញុំចង់ចែករំលែកតែប៉ុណ្ណឹងទេប្រសិនបើមានចម្ងល់អីពាក់ព័ន្ធជាមួយនឹងរឿងឈឺសន្លាក់ជង្គង់ហ្នឹងអាច comment សួរខ្ញុំនៅក្នុងវីដេអូនេះបាន bye bye.